បាទជាបឋមខ្ញុំបាទសូមលើកហាត់បាទទាំងគូរបស់ខ្ញុំប្រណមអោនកាយគ្រប់បាទនឹងជម្រាបសួរប្រិមិត្តទូរទស្សនិកជននិងអមិត្តភ័ក្ដិអស់គ្នានៅក្នុងបណ្ដាញសង្គម ជាកិច្ចបន្ទាប់ខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិមិត្តទូរទស្សនិកជននិងแฟนទាំងអស់គ្នាផងដែរដែលបានចុចsubscribe ចុច like ចុច share ហើយនឹងចុច comment បាទជាបន្ទាប់ទៀតមកគឺខ្ញុំនឹងថ្លែងអំណរគុណដល់បងប្រុសម្នាក់ដែលគាត់បាន comment មកខ្ញុំបាទគាត់បានដាក់ជា ខមមិនរបស់គាត់ដែលមានចំណងជើងថាហេតុអ្វីបានជាបង្កើតឆាណែលរបស់ខ្លួនឯងហើយតាំងខ្លួនឯងថាជាអ្នកប្រវត្តិសាស្ត្រខ្មែរហើយដាក់ចំណងជើងគឺជាអ្នកប្រវត្តិសាស្ត្រខ្មែរតើបានរៀនចប់ដល់ថ្នាក់ណាដែរបាទដល់បណ្ឌិតឬក៏ដល់អីនៅបាទអូខេអញ្ចឹងខ្ញុំក៏ សូមអរគុណផងដែរចំពោះបងប្រុសដែលបានខមមិនបែបនេះហើយគាត់ថែមទាំងអាចារ្យខ្ញុំបាទទៅទៀតបាទខ្ញុំបាទសូមបញ្ជាក់ទៅបងប្រុសវិញថាខ្ញុំបាទមិនបានរៀនចប់ដល់ថ្នាក់បណ្ឌិតខាងប្រវត្តិសាស្ត្រទេបាទចប់ត្រឹមទី12ទេណាបាទទី12ទេហើយក៏ប៉ុន្តែមូលហេតុអីបានជាខ្ញុំសម្រេចចិត្តបាទបង្កើតឆាណែលហើយដាក់ខ្មែរ History អញ្ចឹងបាទអញ្ចឹងខ្ញុំ គ្រាន់តែមិនបានរៀនសូត្រមែនប៉ុន្តែគ្រាន់តែខ្ញុំបានធ្វើការស្រាវជ្រាវបានតាមរយៈមើលសិភៅបាទការអានសិភៅស្រាវជ្រាវតាមបណ្ដាញសង្គមបាទតាមបណ្ដាញវគ្គផ្សាយផ្សេងៗដែលក្នុងគោលបំណងគឺថាបង្កើតវីដេអូនេះដើម្បីចែករំលែកបាទតាក់ទងនឹងប្រវត្តិដឹកនាំប្រវត្តិអ្នកប្រាជ្ញជាពិសេសគឺ ប្រារព្ធប្រវត្តិរបស់ព្រះជីវប្រវត្តិរបស់ព្រះមហាសត្តជាដើមដើម្បីចែករំលែកឲ្យបងប្អូនខ្លះដែលគាត់មិនបានដឹងបាទអញ្ចឹងបាទហើយខ្ញុំក៏សូមធ្វើការខន្តីនៅភ័យទុះផងដែរបើសិនមកវីដេអូឬក៏ការនិយាយស្ដីរបស់ខ្ញុំមិនសមរម្យបាទកាលណាមួយនេះសូមមេត្តាបងប្រុសធ្វើការរីកមិនបន្តទៀតបាទខ្ញុំបាននឹងរងចាំបាទការកមិនរបស់បងប្រុសដែលរីរីតែម្ដង បាទហើយជាចុងក្រោយគឺថាខ្ញុំជូនប្រជូនពរបងប្រុសឲ្យជួបប្រទេសតែក្តីសុខហើយមានសុខភាពល្អហើយអរគុណផងដែរដែលបងប្រុសបានទស្សនាវីដេអូខ្ញុំតាំងពីដើមដល់ចប់ផងដែរបាទឥឡូវនេះគឺនាទីប្រវត្តិសាស្ត្រខ្មែរគឺខ្ញុំបាទនឹងលើកយកនៅប្រវត្តិបាទព្រះអង្គម្ចាស់នរោត្តមនរៈបាទទី2ឬក៏នរោត្តមនរាឌីពូដែលត្រូវជាបុត្រប្រារបស់ព្រះមហាក្សត្រនរោត្តមសីហនុជាមួយនឹងអ្នកម្នាងស៊ីសវត្តពងសានមនីមកចែករំលែកបាទប្រិយ ប្រិមិត្តទូតនិកជនដែលកំពុងតែទន្ទឹងរង់ចាំបាទទស្សនាក្តីចំណាប់វីដេអូនៅក្នុងឆាណែលរបស់ខ្ញុំបាទជាបន្តទៀតឥឡូវសូមអញ្ជើញប្រិមិត្តទូតនិកជននិងមិត្តភក្តិអស់គ្នារីករាយស្ដាប់នូវព័ត៌មានពិសដាបាទនៅក្នុងឆ្នាំ 1945ព្រះមហាក្សត្រនរោត្តមសីហនុបានចាប់ប្រតិយស្រឡាញ់អ្នកម្នាងស៊ីសវត្តមនីកេសរខ្លាំងជាងអ្នកម្នាងស៊ីសវត្តពងសានមនីទៅទៀត អ្នកម្នាងស៊ីសវត្តមនីកេសរប្រសូតនៅថ្ងៃទី6ខែមីនាឆ្នាំ1929ជាបុត្រីរបស់ព្រះបរមសពព្រះមនីវងជាមួយនឹងអ្នកម្នាងបុប្ផានរៈលៈតាតឬក៏ឈ្មោះដើមយិនតាតអ្នកម្នាងស៊ីសវត្តមនីកេសរនេះត្រូវជាម្ដាយមីងរបស់ព្រះមហាក្សត្រនរោត្តមសីហនុផងដែរ នៅថ្ងៃទី10ខែកុម្ភៈឆ្នាំ1963មច្ចស្ត្រីស៊ីសវត្តមនីកេសរដែលត្រូវជារាជវង្សប្រកបដោយគុណធម៌មួយអង្គនោះប្រសូតបានបុត្រាមួយអង្គព្រះនាមនរោត្តមនរៈទី2ឬខ្លះហៅថានរោត្តមនរាឌីពូប៉ុន្តែក្រោយពេលប្រសូតបុត្រានេះមានតែរយៈប្រសូតបុត្រានេះបានតែរយៈពេលមួយសប្តាហ៍ប៉ុណ្ណោះត្រូវព្រះនាង បានសោយទីមង្គុតនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ1946គួរឲ្យស្ដាយស្រណោះបំផុត
បុត្រាអង្គនេះត្រូវបានព្រះមហាក្សត្រនរោត្តមសេនុសឡាញ់ពេញចិត្តជាងគេហើយព្រះអង្គបានបញ្ជូនឲ្យទៅរៀននៅប្រទេសចិនជំនាញខាងសេដ្ឋកិច្ចនិងចេះភាសានិងអក្សរសាស្ត្រចិនជាជ្រះហើយគ្រងឲ្យធ្វើជារាជទាយិតរបស់ព្រះរាជាណាចក្រកម្ពុជាទៀតផង ជំនាញខាងសេដ្ឋកិច្ចនិងចេះភាសានិងអក្សរសាស្ត្រចិនជាជ្រះហើយគ្រងឲ្យធ្វើជារាជទាយិតរបស់ព្រះរាជាណាចក្រកម្ពុជាទៀតផងក្រោយរដ្ឋប្រហារថ្ងៃទី 18 ខែមីនាឆ្នាំ 2005 រួចទៅ 7 ត្រង់ត្រូវជំនឿចេញទៅរស់នៅជាមួយនឹងព្រះបិតានរោត្តមសីហនុដែលគង់នៅប្រទេសចិនទីហើយត្រូវបានតុលាការនៃរបបសាធារណរដ្ឋខ្មែរកាត់ទោសពីបទធ្វើវិបាវិធុងសនាក្នុងឆ្នាំ 1506 ក្រោយពេលកងទ័ពខ្មែរក្រហមចូលដល់ទីក្រុងភ្នំពេញថ្ងៃទី 17 មេសាឆ្នាំ 1506 ត្រង់ត្រូវជម្លៀសចេញទៅរស់នៅឯតំបន់ជនបទស្រុកតាចំការដោយប្រជាជនខ្មែរផ្សេងទៀតដែរហើយមិនយូរប៉ុន្មានពួកខ្មែរក្រហម